ក្រចកចេញជាពណ៌លឿងគួរតែគិតដល់រឿងទាំងនេះផងក្រចកអាចជាកន្លែងដែលអាចសម្គាល់ដឹងនៅរឿងជាច្រើនអំពីសុខភាពអ្នករួមទាំងការកង្វះជីវជាតិនិងការបង្ករោគនានាផងដូច្នេះហើយអ្នកគួរតែខ្វល់ខ្វាយផងអំពីការប្រែប្រួលនានាចំពោះក្រចកយ៉ាងណាមិញមានមូលហេតុមួយចំនួនដែលអ្នកគួរតែយកចិត្តទុកដាក់ផងនៅពេលសម្គាល់ឃើញថាក្រចកប្រែទៅជាលឿងជំងឺថ្លើមនៅពេលអ្នកនិយាយដល់ក្រចកពណ៌លឿងរឿងដំបូងគេដែលត្រូវគិតគឺការចេញលឿងលើស្បែកហើយវាក៏លឿងដល់ក្រចកដែរករណីបែបនេះកើតឡើងដោយសារតែកម្រិតនៃសារធាតុបីលីរុយប៊ីនឡើងខ្ពស់ក្នុងឈាមជំងឺតម្រងនោមរឿងនេះមិនមែនមានតែថ្លើមទេការដែលមានសារធាតុបីលីរុយប៊ីនក្នុងឈាមច្រើនពេកក៏អាចបណ្ដាលមកពីជំងឺតម្រងនោមនិងបង្កជាស្បែកលឿងដល់ក្រចកដែរដូច្នេះបើសិនជាអ្នកមានក្រចកចេញពណ៌លឿងចូលពីគ្រូជាមួយគ្រូពេទ្យដើម្បីរកមូលហេតុនិងការព្យាបាលវាផងការប្រើថ្នាំមែនហើយទោះបីជាថ្នាំក៏អាចផ្លាស់ប្ដូរពណ៌ក្រចកបានដែរបើសិនជាអ្នកញ៉ាំថ្នាំប្រភេទវីតាមីន B កំផ្លិចច្រើនពេកវាទំនងជាអាចធ្វើឲ្យក្រចកទៅជាលឿងបានដោយសារតែជាថ្នាំជ្រាបចូលទៅក្នុងក្រចកបានជំងឺទឹកដក់ស្រោមសួតជំងឺសួតប្រភេទនេះក៏អាចនាំឲ្យក្រចកទៅជាលឿងដែរប៉ុន្តែករណីនេះនឹងស្រាក់ស្រានទៅវិញម្ដងបន្តិចម្ដងបន្តិចសូមអរគុណចំពោះការទស្សនារបស់លោកអ្នកពួកយើងខ្ញុំនឹងខិតខំរកអត្ថបទថ្មីៗបន្ថែមទៀតដើម្បីចែករំលែកនិងផ្ដល់ចំណេះដឹងជូនលោកលោកស្រីនៅអ្វីដែលក្រុមពួកយើងបានដឹងនិងស្រាវជ្រាវកន្លងមកសូមអរគុណ